ប្រជាពលរដ្ឋជិត500នាក់ជាតំណាងមេគ្រួសារក្នុងភូមិស្វាយដុនកៅពីភូមិនិគមនិងភូមិទួលសំរោងឃុំស្វាយដុនកៅស្រុកបាកានខេត្តពោធិ៍សាត់បានមកចូលរួមស្ដាប់ការផ្សព្វផ្សាយនិងប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធរៀបចំឡើងដោយមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណងនិងសុរិយោដីខេត្តនាព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2019នៅវត្តពោធិ៍ច័ន្ទរៀងសី លោកស៊ឹមសុខាអភិបាលរងនៃគណៈអភិបាលស្រុកបាកានបានថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំនិងមន្ត្រីមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តដែលបានយកភូមិស្វាយដូនកៅពីភូមិនិគមនិងភូមិទួលសំរោងឃុំស្វាយដូនកៅក្នុងការផ្សព្វផ្សាយប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនដល់បងប្អូនប្រជាពលរដ្ឋទាំងដីលំនៅឋាននិងដីកសិកម្មការចុះបញ្ជីដីធ្លីនេះ មានសារៈសំខាន់ណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋយើងជាម្ចាស់ដីដើម្បីទទួលបានកម្មសិទ្ធិដោយស្របច្បាប់ងាយស្រួលយកទៅប្រើប្រាស់គ្មានការភ័យខ្លាចនិងព្រួយបារម្ភ ដើម្បីឲ្យមន្ត្រីជំនាញអនុវត្តទៅប្រកបដោយភាពរលូននិងទទួលបានលទ្ធផលល្អនោះក្នុងនាមអាជ្ញាធរស្រុកសំណូមពរដល់រដ្ឋអំណាចភូមិលោកចាស់ព្រឹទ្ធាចារ្យដែលបានធ្វើការបណ្ដុះបណ្ដាលរួចមកហើយនិងប្រជាពលរដ្ឋស្ថិតនៅក្នុងតំបន់គោលដៅត្រូវចូលរួមសហការឲ្យបានគ្រប់ដំណាក់កាលទាំង5ក្នុងការចងអុលបង្ហាញបោះបង្គោលកំណត់ព្រំដីរបស់ខ្លួនឲ្យបានត្រឹមត្រូវបើមានករណីវិវាទព្រំដីបន្តិចបន្តួចរួបរួមសាមគ្គីដោះស្រា
លោកបានលើកឡើងទៀតថាក្នុងភូមិនីមួយៗបងប្អូនត្រូវគិតអំពីចំណីផ្លូវច្រកចេញចូលដោះស្រាយគ្នាឲ្យបានត្រឹមត្រូវបង្ការការពារនៅពេលខាងមុខមានការអភិវឌ្ឍកុំឲ្យមានការប៉ះពាល់ព្រោះថាកន្លងមកនេះឃើញមានសំណង់ជាច្រើនបានសង់រំលោភបំពានលើដីចំណីផ្លូវស្ទឹងនិងច្រកចេញចូលជាផលវិបាកមួយនៅពេលមានហានិភ័យហេតុនេះសូមឲ្យអាជ្ញាធរដែនដីចាស់ព្រឹទ្ធាចារ្យនិងប្រជាពលរដ្ឋរួមគ្នាគិតគូរពីពេលនេះតទៅទើបយើងកាត់បន្